ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានវីដេអូមួយនេះនាងខ្ញុំឈ្មោះហាត់សេលៈបច្ចុប្បន្នខ្ញុំជានិស្សិតឆ្នាំទី4រៀននៅវិទ្យាស្ថាន CEO សប្តាហ៍នេះខ្ញុំមានតួនាទីជាជំនួយការផ្នែកវិភាគការវិនិយោគនៃក្រុមហ៊ុនគ្រប់គ្រងមូលនិធិ CEO Master Club Investment PLC ហើយតំណួរខុសត្រូវរបស់ខ្ញុំបច្ចុប្បន្នគឺខ្ញុំធ្វើការរួមគ្នាជាមួយនឹងលោកអគ្គនាយកដើម្បីសិក្សាទៅលើគម្រោងវិនិយោគការជួយធ្វើ financial projection ឬគេហៅថាផែនការហិរញ្ញវត្ថុ5ឆ្នាំធ្វើ business plan ធ្វើការសិក្សាទៅលើការតម្រូវផ្នែកច្បាប់ការចុះបញ្ជីផ្សេងៗជាដើមដើម្បីឲ្យក្រុមហ៊ុនទាំងអស់ហ្នឹងគាត់អាចរួចរាល់នៅក្នុងការប្រមូលទុនវិនិយោគពីសាធារណជនហើយក៏ជាអ្នកជួយតំណាក់តំណងទៅកាន់វិនិយោគិនដើម្បីផ្ដល់ព័ត៌មានទៅកាន់ពួកគាត់ទៅលើការវិនិយោគនៅលើគម្រោងអ្វីដែលខ្ញុំចេះពីកន្លែងការងារគឺមានដូចជាការធ្វើការផ្នែកគណនេយ្យព្រោះដំបូងឡើយខ្ញុំចូលមកខ្ញុំអត់ទាន់ជាជំនួយការផ្នែកវិភាគការវិនិយោគទេប៉ុន្តែខ្ញុំចូលមកក្នុងនាមជាគណនេយ្យករដូច្នេះហើយខ្ញុំចេះគណនេយ្យអាចថាមួយ cycle នៃគណនេយ្យហ្នឹងគឺចេះទាំងអស់តាំងពីប្រតិបត្តិការកើតឡើងរហូតដល់ការបិទបញ្ជីប្រចាំឆ្នាំរួមទាំងការប្រកាសពន្ធផងដែរអ្វីផ្សេងផ្សេងបន្ទាប់បន្សំពីនេះទៀតគឺការគ្រប់គ្រងអភិបាលកិច្ចសាជីវកម្មដូចជា compliance ផ្នែកច្បាប់យល់ដឹងពីយុទ្ធសាស្ត្រនៃការលក់និងយុទ្ធសាស្ត្រផ្សេងផ្សេងទៀតដើម្បីឲ្យក្រុមហ៊ុនយើងរីកចម្រើនបានការដែលសាលាមានកម្មវិធីរៀនផងហើយនឹងឲ្យធ្វើការផងគឺវាពិតជាមានអត្ថប្រយោជន៍ខ្លាំងមែនទែនសម្រាប់ខ្ញុំព្រោះថានៅសាលាខ្ញុំអាចរៀនទ្រឹស្ដីគោលគំនិតសំខាន់សំខាន់ដែលលោកគ្រូអ្នកគ្រូគាត់ចែករំលែកឲ្យបន្ទាប់មកខ្ញុំអាចយកគោលគំនិតឬក៏តិចណិចដែលពួកគាត់ធ្លាប់ឆ្លងកាត់ហ្នឹងយកមកប្រើនៅកន្លែងធ្វើការពីព្រោះថាខ្ញុំរៀន business អញ្ចឹងនៅកន្លែងធ្វើការវាមានចំណុចច្រើនដូចជាផ្នែកអភិបាលកិច្ចផ្នែកគណនេយ្យនិងហិរញ្ញវត្ថុផ្នែកទីផ្សារផ្នែកការលក់អញ្ចឹងនៅសាលាខ្ញុំក៏បានរៀនពីអាហ្នឹងដែរគឺរៀនពីទ្រឹស្ដីរៀនពីការដូចថាបើផ្នែកពន្ធអីគឺយើងរៀនពីច្បាប់ពន្ធតែដល់ពេលមកកន្លែងធ្វើការគឺខ្ញុំយកចំណុចទាំងអស់ហ្នឹងមកអនុវត្តផ្ទាល់ដូចថាយើងរៀនពន្ធបានន័យថាការគណនាពន្ធរៀនតាមច្បាប់ថាអូគណនារបៀបម៉េចរបៀបម៉េចអញ្ចឹងនៅកន្លែងធ្វើការគឺយើងយកអាទាំងអស់ហ្នឹងយកមកអនុវត្តដើម្បីគណនាដើម្បីធ្វើអញ្ចឹងមានន័យថាការយកឃើញរបស់ខ្ញុំគឺការធ្វើបែបហ្នឹងគឺធ្វើឲ្យយើងដឹងផងហើយអាចធ្វើបានផងវាល្អជួយឲ្យខ្ញុំរីកចម្រើនបានឆាប់រហ័សហើយការដែលរៀននៅវិទ្យាស្ថាន CEO នេះខ្ញុំបានឃើញខ្លួនឯងផ្លាស់ប្ដូរទៅលើ3ចំណុចសំខាន់ៗជាងគេចំណុចទី1គឺការផ្លាស់ប្ដូរទៅលើការកាត់អេរយាបតហើយនឹងការរៀនបើកចិត្តឲ្យទូលាយនិងធ្វើជាមនុស្សចាស់ទុំជាងមុនមានន័យថាយើងនៅសាលាជំរុញឲ្យនិស្សិតអានសៀវភៅបើកចិត្តទូលាយរៀនសូត្រស្វែងយល់ពីមុខវិជ្ជាដែលខ្លួនឯងរៀនផងហើយនឹងជំនាញផ្សេងៗដែលសំខាន់សម្រាប់ជីវិតឧទាហរណ៍ដូចជាជំនាញនៃការតំណាក់តំណងជំនាញនៃការនិយាយជាសាធារណៈការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនហើយនឹងរបៀបរបបនៃការធ្វើការងារហើយចំណុចទី2គឺពាក់ព័ន្ធទៅនឹងការងារខ្ញុំខ្លួនឯងផ្ទាល់ទទួលបានការងារធ្វើខ្លះជាបុគ្គលិកពេញសិទ្ធតាំងពីឆ្នាំទី2ហើយការដែលចូលហាត់ការធ្វើការងារនៅកន្លែងការងារផ្ទាល់វាជួយខ្ញុំបានច្រើនទី1គឺខ្ញុំអាចយកទ្រឹស្ដីឬក៏មេរៀនដែលខ្ញុំរៀននៅក្នុងថ្នាក់ហ្នឹងយកមកអនុវត្តនៅកន្លែងការងារដោយមានប្រធានហើយនិងបងបងគាត់ផ្ដល់ឱកាសឲ្យបានធ្វើការងារថ្មីថ្មីហើយក៏គាត់បងរៀនបន្ថែមពីរបៀបរបបនៃការធ្វើការងារចំណេះដឹងផ្សេងផ្សេងដែលនៅសាលាអត់បានបង្រៀនអញ្ចឹងវាមកចូលគ្នារបៀបថានៅកន្លែងការងារខ្ញុំរៀនបានមួយផ្នែករៀននៅសាលាបានមួយផ្នែកអញ្ចឹងទៅពេលដែលរួមបញ្ចូលគ្នាធ្វើឲ្យខ្ញុំចេះទាំងទ្រឹស្ដីហើយនឹងការអនុវត្តចំណុចទី3គឺរីកចម្រើនទៅលើហិរញ្ញវត្ថុដោយតែយើងដឹងហើយកាលណាដែលយើងមានការងារធ្វើយើងក៏អាចរកចំណូលបានដែរអញ្ចឹងកត្តាហិរញ្ញវត្ថុនេះគឺខ្ញុំអាចហៅប្រាក់ចំណូលដើម្បីផ្គត់ផ្គង់ខ្លួនឯងបានហើយក៏អាចជួយអ្នកផ្ទះមួយចំនួនហើយក៏អាចមានឱកាសសិក្សារៀនសូត្រអីបន្ថែមដូចជាទិញសៀវភៅឬក៏ចូលរួមសិក្ខាសាលាអីផ្សេងៗដើម្បីអភិវឌ្ឍសមត្ថភាពរបស់យើងការដែលចូលអនុវត្តការងារផ្ទាល់នៅកន្លែងធ្វើការក៏ដូចជាការរៀននៅក្នុងសាលាធ្វើឲ្យខ្ញុំមានបណ្ដាញទំនាក់ទំនងច្រើនទាំងអ្នកដែលធ្លាប់ធ្វើការជាមួយទាំងអ្នកដែលគាត់
ចាស់ទាំងអ្នកថ្មីហើយក៏ដូចជាលោកគ្រូអ្នកគ្រូដែលគាត់បានបង្រៀនពួកខ្ញុំហ្នឹងគឺគាត់មានខ្សែបណ្ដាញច្រើនដែលសុទ្ធសឹងតែជាអ្នកខ្លាំងហើយបន្ថែមលើបនេះទៀតការងាររបស់ខ្ញុំគឺខ្ញុំមានតំណែងតំណងចិត្តស្និទ្ធភាពច្រើនជាមួយនឹងអ្នករ៉ូស៊ីនិងអ្នកវិនិយោគតំណែងតំណងទាំងអស់នេះនឹងអាចជួយខ្ញុំឲ្យសម្រេចគោលដៅខ្លួនឯងបានក្នុងការក្លាយជាវិនិយោគិននាថ្ងៃអនាគតខ្ញុំកាលនៅវិទ្យាល័យខ្ញុំរៀននៅវិទ្យាល័យមេសាំងហើយក៏ជាសិស្សនិទេស A កាលពីការប្រឡងបាក់ឌុបឆ្នាំ2017ផងដែរជីវភាពគ្រួសារខ្ញុំរៀងបាក់បន្តិចជាកូនកសិកររស់នៅតំបន់ដាច់ស្រយាលរស់នៅស្រុកបាភ្នំប៉ុន្តែវាជាតំបន់រវាងព្រំប្រទល់3ស្រុកមានស្រុកបាភ្នំមេសាំងនិងកំពង់ត្បែកអញ្ចឹងអ្នកទាំងអស់គ្នាអាចសម័យបានថានៅម្ដុំហ្នឹងសារក៏អត់មានអ៊ីនធឺណិតក៏សាញ់តែអត់មានប្រើដែរហើយផ្លូវទៀតក៏រត់តែលំបាកតែអឺហេតុអីបានជាជំរុញចិត្តឲ្យរៀនយកបាននិទេសអេមូលហេតុគឺមាន3សំខាន់សំខាន់ទី1គឺរៀនឲ្យបានអេដើម្បីខ្លួនឯងទី2ដើម្បីសាលាហើយទី3គឺដើម្បីគ្រួសារការរៀននៅវិទ្យាស្ថាន CEO ចំណុចដែលខ្ញុំស្រឡាញ់ខ្លាំងជាងគេបំផុតគឺទៅលើបេះដូងរបស់សាស្ត្រាចារ្យចំណុចដែលខ្ញុំចូលចិត្តពួកគាត់គឺមាន3ចំណុចធំធំដូចគ្នាចំណុចទី1គឺពួកគាត់ជាអ្នកដែលមានចំណេះចំណាញប៉ិតប្រកបឧទាហរណ៍បើសិនជារៀនផ្នែកពន្ធគឺយកអ្នកដែលបម្រើការងារនៅផ្នែកពន្ធដែលគាត់កាន់តំណែងធំយកមកបរៀនអញ្ចឹងទៅពួកគាត់មិនបង្រៀនតែទ្រឹស្ដីសុទ្ធទេពួកគាត់បរៀនទ្រឹស្ដីខ្លះហើយនឹងបទពិសោធន៍ក៏ដូចជាបញ្ហាប្រឈមហើយនឹងដំណោះស្រាយដែលគាត់ធ្លាប់ជួបនៅកន្លែងការងារតាំងពីពួកគាត់នៅតំណែងទាបរហូតដល់ពួកគាត់កាន់តំណែងខ្ពស់ចំណុចទី2គឺពួកគាត់ជាមនុស្សដែលមានបេះដូងនៃការចែកចំលែកអ្វីដែលគាត់មកបង្រៀនពួកខ្ញុំគឺគាត់មិនមកដើម្បីតែសាលាជួលឬក៏អ្វីឯងគឺគាត់ចង់មកបណ្ដុះបណ្ដាលធនធានមនុស្សចំនួនក្រោយឲ្យមានសមត្ថភាពខ្ពស់នៅក្នុងការធ្វើការងារហើយចំណុចទី3គឺពួកគាត់ supportive ដែលយើងអាចនិយាយបានថាពួកគាត់តែងតែជួយផ្ដល់ប្រឹក្សាយោបល់ឧទាហរណ៍ដូចជាខ្ញុំផ្ទាល់នៅពេលដែលខ្ញុំយកអ្វីដែលខ្ញុំបានរៀននៅសាលាយកមកអនុវត្តនៅកន្លែងការងារខ្ញុំមានបញ្ហាជួបប្រឈមខ្លះដែលត្រូវការជំនួយអញ្ចឹងខ្ញុំអាចសុំជំនួយសុំការប្រឹក្សាយោបល់ពីពួកគាត់ហើយពួកគាត់ពិតជាសប្បាយចិត្តហើយនឹង welcome នៅក្នុងការឆ្លើយតបហើយគាត់តែងតែលើកទឹកចិត្តឲ្យខិតខំប្រឹងប្រែងធ្វើការងារបន្តទៀតដោយដែលបានរៀបរាប់មកសម្រាប់ខ្លួនខ្ញុំផ្ទាល់ពេលដែលឃើញខ្លួនឯងរីកចម្រើនបែបនេះគឺខ្ញុំពិតជាពេញចិត្តចំពោះខ្លួនឯងខ្លាំងទៅលើលទ្ធផលដែលបានកើតឡើងហើយនឹងចំណេះដឹងដែលខ្លួនឯងបានទទួលពីសាស្ត្រាចារ្យក៏ដូចជាប្រធាននៅកន្លែងការងារហើយខ្លួនខ្ញុំផ្ទាល់គោលដៅរបស់ខ្ញុំគឺចង់ក្លាយជាវិនិយោគិនដ៏ជោគជ័យឬក៏អាចនិយាយថាវិនិយោគិនវ័យក្មេងដូច្នេះចំណុចដែលខ្ញុំត្រូវធ្វើបន្តទៀតគឺខ្ញុំព្យាយាមសិក្សាស្វែងយល់បន្ថែមពីប្រធានក៏ដូចជារៀនបន្ថែមខ្លួនឯងទាំងនៅសាលាទាំងនៅក្រៅសាលាដើម្បីមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការក្លាយទៅជាវិនិយោគិនជោគជ័យនៅថ្ងៃអនាគតក៏ដូចជាក្លាយជាប្រធានផ្នែកការវិភាគផ្នែកវិនិយោគផងដែរថ្មីម្ដងទៀតក៏សូមអរគុណដល់គណៈគ្រប់គ្រងសាលាក៏ដូចជាលោកគ្រូអ្នកគ្រូទាំងអស់ដែលបានផ្ដល់អាហារូបករណ៍ផ្ដល់ឱកាសឲ្យនឹងយើងចិត្តទុកដាក់បង្រៀនខ្ញុំតាំងពីឆ្នាំទី1រហូតមកដល់ពេលនេះជាចុងក្រោយខ្ញុំមានពាក្យពេចន៍ផ្ដាំផ្ញើទៅកាន់បងប្អូនដែលទើបតែបញ្ចប់ការសិក្សាថាការជ្រើសរើសជំនាញរបស់យើងគឺយើងមិនជ្រើសរើសទៅតាមគ្នាមិនជ្រើសរើសទៅតាមអ្វីដែលខ្លួនឯងស្រឡាញ់បកកែនៅវិទ្យាល័យជ្រើសរើសទៅតាមការពេញចិត្តរបស់ម៉ាក់ប៉ាឬក៏អ្នកណាផ្សេងនោះទេប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាសម្រេចចិត្តថារៀនទៅលើមុខវិជ្ជាអីអ្នកទាំងអស់គ្នាត្រូវតែស្វែងរកឲ្យឃើញថាខ្លួនឯងខ្លាំងអីខ្សោយអីចូលចិត្តអីហើយចង់ធ្វើអីនៅថ្ងៃអនាគតបន្ទាប់មកអ្នកទាំងអស់គ្នាអាចប្រឹក្សាយោបល់ជាមួយសិស្សច្បងឬក៏អ្នកណាដែលអ្នកទាំងអស់គ្នាស្គាល់ថាពួកគាត់ដឹងព័ត៌មានច្រើនហើយអ្នកទាំងអស់គ្នាសម្រេចចិត្តឲ្យបានច្បាស់ថាអ្នកទាំងអស់គ្នាចង់រៀនជំនាញមួយណានៅសាលាណាទៅអ្នកទាំងអស់គ្នាសម្រេចចិត្តទៅมันមានការខកបំណងហើយសម្រាប់សារទៅកាន់អាណាព្យាបាលរបស់បងប្អូនគឺសូមផ្ដាំផ្ញើទៅលោកពូអ្នកមីងថាលោកពូអ្នកមីងកុំព្យាយាម
ម្រុញឲ្យពួកគាត់រៀនទៅលើអ្វីតែតាមបំណងរបស់លោកពូអ្នកមីងព្យាយាមជួយពួកគាត់ស្វែងរកអ្វីដែលជាខ្លួនគាត់ហើយរៀនទៅតាមអ្វីដែលជាក្តីសម័យរបស់គាត់ហើយប្រសិនបើរកឃើញថាខ្លួនឯងមានជំនាញឬក៏មានចំណង់ចំណូលចិត្តមានឈាមជ័រជាសហគ្រិនឬជាអ្នករកស៊ីខ្ញុំសូម recommend មករៀននៅវិទ្យាស្ថាន CEO គឺមិនខុសម្ដងនោះទេសួស្ដីបងប្អូនសិស្សថ្នាក់ទី12ទាំងអស់ជាទីរាប់អានក្រោយចប់បាក់ឌុបតើបងប្អូនចង់ខ្លាចជាអ្នកដឹកនាំអាជីវកម្មកម្រិតជាតិនិងអន្តរជាតិប្រកបដោយវិជ្ជាជីវៈនិងមានកិត្តិនាមល្បីល្បាញមែនដែរឬទេបងប្អូនចង់ខ្លាចជាអ្នកដឹកនាំឆ្នៃប្រឌិតក្នុងការផលិតទំនិញឬសេវាកម្មថ្មីថ្មីសម្រាប់ជាប្រយោជន៍ដល់មនុស្សសង្គមជាតិនិងពិភពលោកមែនដែរឬទេបងប្អូនចង់ខ្លាចជាអ្នកដឹកនាំឆ្នើមក្នុងការបង្កើតឱកាសការងារច្រើនការបង្រៀននិងការកែច្នៃធនធានមនុស្សឲ្យក្លាយជាធនធានប្រកបដោយសមត្ថភាពពិតប្រាកដមែនដែរឬទេបងប្អូនចង់ចូលរួមចំណែកក្នុងការជួយសង្គមនិងសេដ្ឋកិច្ចជាតិឲ្យបានកាន់តែច្រើនតាមរយៈសកម្មភាពអាជីវកម្មសកម្មភាពសង្គមនិងការបងពូនជួយរត់មែនដែរឬទេបច្ចុប្បន្នសូមចុះឈ្មោះសិក្សាថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនៅវិទ្យាស្ថាន CEO ឥឡូវនេះបងប្អូននឹងទទួលបានអាហារូបករណ៍របស់លោកគ្រូអងសេងបូរ៉ារួមមានអាហារូបករណ៍ចំនួន$875សម្រាប់ឆ្នាំទី1សម្រាប់50អ្នកដំបូងប៉ុណ្ណោះហត់កំណត់ត្រឹមថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021កាន់តែពិសេសជាងនេះទៅទៀតសម្រាប់បងប្អូនជាប់នីតិអេចំនួន10អ្នកនឹងទទួលបានអាហារូបករណ៍100%ពីលោកគ្រូអងសេងបូរ៉ាសិក្សារយៈពេល4ឆ្នាំពេញនៅវិទ្យាស្ថាន CEO សិក្សានៅវិទ្យាស្ថាន CEO បងប្អូននឹងទទួលបានការវឹកវើនិស្សិតដោយមានភាពម៉ត់ចត់និងវិន័យខ្ពស់ក្នុងការកសាងផ្នត់គំនិតត្រូវអត្តចរិតត្រូវនិងការអនុវត្តការងារជាក់ស្ដែងជាចម្បងគ្រូបង្វឹកសុទ្ធតែជាអគ្គនាយកម្ចាស់អាជីវកម្មអ្នកដឹកនាំនិងអ្នកអាជីពជាន់ខ្ពស់ដែលមានសមត្ថភាពនិងបទពិសោធន៍ខ្ពស់ក្នុងការបង្វឹកការរៀបចំនិស្សិតឲ្យចូលអនុវត្តការងារជាក់ស្ដែងចាប់ពីឆ្នាំទី2ដល់ឆ្នាំទី4ដើម្បីទទួលបានបទពិសោធន៍ជាក់ស្ដែងជាមួយម្ចាស់អាជីវកម្មនិងថ្នាក់ដឹកនាំក្រុមហ៊ុនដែលជាដៃគូសហការរបស់វិទ្យាស្ថាន CEO មានការគាំទ្ររួចជាស្រេចពីសំណាក់ម្ចាស់អាជីវកម្មសមាជិកគ្រួសារ CEO Master Club និងដៃគូជាច្រើនក្នុងការទទួលនិស្សិតឲ្យធ្វើការក្រោយពេលបញ្ចប់ការសិក្សាពីវិទ្យាស្ថាន CEO សម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ